បៃតលីរូបថតពាក់ផ្កាយមួយរបស់នាយគ្រឿនបង្កការភ្ញាក់ផ្អើលពេញបណ្ដាញសង្គម Facebook តែម្ដងវីដេអូនេះសហការឧបត្ថម្ភដោយយេជូប្រែកាយ Infinity ដែលជាផលិតផលថៃរក្សាសម្ភោះដែលនាំចូលផ្ដាច់មុខពីប្រទេសថៃល្អសុទ្ធ 100% អាចទំនាក់ទំនងទិញដុំនិងរាយនិងធ្វើជាតំណាងចែកចាយបន្តតាមរយៈលេខទូរស័ព្ទ0976523943ដើម0855262189យេជូប្រែកាយ Infinity ប្រែក្លាយជីវិតអ្នកឲ្យល្អផូរផង់តារាកំប្លែងនៅវោហាសាស័ព្ទចាក់ទឹកបន្លិចនៅកំប្លែងបែបមុខស្ងូតមានប្រជាប្រិយភាពនិងទទួលបានការគាំទ្រងាយគ្រឹនពេលនេះបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលគ្រប់គ្នាខណៈនៅសុកសុកក៏មានប្រភពទំលាយរូបភាពស្ថិតក្នុងឯកសណ្ឋានមន្ត្រីនគរបាលពាក់ផ្កាយមួយរូបភាពកម្រមួយសន្លឹកដែលត្រូវបាននាយពាក់មីជាបងប្រុសនៅបង្កើតបង្ហោះមិនត្រឹមតែធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះទេថែមទាំងមានការចោទសួរថាតើនេះជាការពិតឬយ៉ាងណាដែលនាយគ្រឿនមានទូនាទីជាមន្ត្រីពាក់ផ្កាយមួយបែបនេះប៉ុន្តែការពិតនៅមិនទាន់មានការបញ្ជាក់នៅឡើយទេរូបភាពនោះត្រូវបានគេចែកចាយនៅលើបណ្ដាញសង្គម Facebook របស់នាយពាក់មីជាច្រើននិងខ្លឹមសារសរសេរថាឲ្យ Facebook នៅវាមើលថាអាប្អូនផ្កាយមួយចុះតម្រាំអាបងផ្កាយប៉ុន្មានកុំឲ្យប៉ិនលុបណារូបខ្ញុំផុសពេកលោក Facebook ណាឯងជាមួយគ្នានេះក៏មានការស៊ូនាំដែរថាណាជាការប៉ិតឬអត់ទេបងអញ្ចឹងឃើញថាអត់តមានការឆ្លើយតបអីមកវិញទេណាអត់តមានការឆ្លើយតបអីមកវិញទេមកដល់ពេលនេះកម្ពុជាថ្មីនៅព្រឹកថ្ងៃទី13ខែមករាឆ្នាំ2021នៅមិនអាចតាក់ទងដើម្បីសុំការបំភ្លឺពីតារាកំ plaign នាយគ្រឿនតាមប្រព័ន្ធទូរស័ព្ទបាននៅឡើយទេគណៈមានទូរទស្សនិកជនជាច្រើនកំពុងតែទន្ទឹងរង់ចាំចង់ដឹងជុំវិញព័ត៌មានមួយនេះសង្ឃឹមថានាយគ្រឿននឹងចេញមុខបញ្ជាក់ការពិតនៅពេលក្រោយដើម្បីណែស្រាយមន្ទិលរបស់មហាជនអញ្ចឹងតាក់ទងទៅនឹងសាច់រឿងមួយនេះផងដែរកំពុងតែផ្ទុះការចាប់អារម្មណ៍ក៏ដូចជាមានការងឿងឆ្ងល់មែនទែនថានាយគ្រឿនពិតជាមានធរណតនៈស័កផ្កាយមួយមែនឬមួយក៏យ៉ាងណាហើយរូបនេះគឺមានការបង្ហោះដោយផេកបាទផេក Facebook ផេករបស់នាយពាក់មីដែលមានឈ្មោះថាចែមចន្ទរាជាអក្សរអង់គ្លេសហើយអក្សរខ្មែរចែមចន្ទរាមួយទៀតអញ្ចឹងឥឡូវនេះកំពុងតែផ្ទុះការចាប់អារម្មណ៍ហើយដោយនាយពាក់មីបានទៅសេផុសនៅលើ Facebook ថាឲ្យ Facebook វាមើលថាអាប្អូនផ្កាយមួយចោះតម្រាំអាបងផ្កាយប៉ុន្មានកុំឲ្យវាប៉ិនលុបរូបខ្ញុំផុសពេកលុប Facebook ឯងអញ្ចឹងមានបងប្អូននាងចូលទៅ comment មកច្រើនមែនទែនពីព្រោះអីផេករបស់នាយពាក់មីល្បីអាប្រិមិត្តផេករបស់គាត់ល្បីមែនអានឹងយើងនិយាយការពិតបាទផេករបស់គាត់ល្បីមែនរបស់នាយពាក់មីណាឥឡូវកំពុងតែផ្ទុះការចាប់អារម្មណ៍បាទកំពុងតែផ្ទុះការចាប់អារម្មណ៍អញ្ចឹងតាក់ទងទៅនឹងរឿងរ៉ាវនាយពាក់មីបើសិនជា admin ស្តង់ដាលើកទៅលើលួត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសហ្នឹងហើយឥឡូវនេះយើងងាកទៅមើលសាច់រឿងទៀតប្រិមិត្តទឹកចិត្តគេហៅថាចិត្តព្រះណាលោកស្រីត្រីដានានិងស្វាមីបានចោះចែកអំណោយដល់ផ្ទះបងប្អូនប្រជាពលរដ្ឋផ្ទាល់ដៃតែម្ដងរួមមានជឿជាក់ថាមានបងប្អូនជាច្រើនប្រកាសជាបានស្គាល់លោកស្រីម្ចាស់ពេជ្រហាងពេជ្រដ៏ធំនៅខណ្ឌព្រែកភ្នៅនិងជាម្ចាស់ប្រេនដ៏ធំព្រមទាំងទទួលបានការគាំទ្រយ៉ាងខ្លាំងសម្បើមពីសំណាក់មហាជនជាមួយគ្នានោះផងដែរលោកស្រីត្រីដានានិងស្វាមីបានស្វាស្វែងខ្លាំងមែនទែននៅក្នុងការជួយដល់ជនទីទ័លក្រទៅតាមតំបន់ឆ្ងាយឆ្ងាយដោយបានបង្ហាញពីសកម្មភាពផ្ទាល់របស់លោកស្រីជាមួយនឹងបងប្អូនថែមទៀតផងដោយឡែកកាលពីយប់មិញនេះលោកស្រីត្រីដានាបានធ្វើដំណើរតាមផ្លូវទៅចែកអំណោយដល់បងប្អូនប្រជាពលរដ្ឋរហូតដល់ទឹកដីខេត្តស្ទឹងត្រែងនិងបន្តដំណើរជាបន្តទៅទៀតដោយលោកស្រីបានចុះទៅដល់ផ្ទះរបស់បងប្អូនផ្ទាល់តែម្ដងបើយើងងាកមកមើលពីការធ្វើដំណើរតាមផ្លូវវិញលោកស្រីត្រីដានាបានធ្វើការឡាយបញ្ជាក់បងប្អូនពេលឡានកំពុងខូចនៅតាមផ្លូវវាគឺជាឧបសគ្គដល់ធំមួយ
Xong rạp cả thơ đầm ná tại vì có chỉ rương môi đại dương mình à chia viên ở ban đôi khả nha. Chị xa đáy nơi khăn ông thay này lục xoay trị đà ná nâng xoa máy bàn châu. Nôm dọc ẩm náu chạy chuôn bom bóng và chia bố ruột. Đại là nơi tam khai nơi nơi đầm bón đại miên chi bọc hiếp lũng ba. Lục xoay trị đà ná bàn khơn bị tất tập hiếp tia xâm bay ra ba phụ con. Hai bàn chạy ẩm náu đòi tuol bà đòi tuol. Miền ổng co, trái co, thả vị ca chỉ đám đám bây chạy cái đồng lên. Chuyên đọc bụi còn. Giang nà tâm mạnh nợ cơ nông kè nẹ này Facebook rồi bà lúc rấy. Bạn bằng hoa xa thá, ngay thì đọc bây khai mùi cho năm phí phòn mà phây mùi. Nhiêng khá nhóm nâng xa mấy bà nòm dọc ẩm náu một chạy chuyên cửu xa khoa khát. Nơi tật đầy khát sẵn trái. Nhưng chẳng lúc rấy trí đà nà đấy bà cứ tay anh ta chui. Bây giờ mặt bà cứ tay anh ta chui trên đất chạy cả bà cứ lọ mẹ tên. Xong cao xa xa bị tức chật. Cái hai thao vập và thoa chạy cho đồng lệch. Đấy, bà xong chìa nẹ miên là sọc máy. Bà miên cầm nất. Cả đôi chìa vập và thoa chạy cho đồng lệch. Đôi lục xoay trí đà ná bà mà đang lọ. Bà nà tì. À nâng dừng chế ca bất bà và chìa bố rốt dưỡng. Nơi ta mà đạc hết. Mùi chùm nuôn của bông ta chụp nơi ca lũng bạc. Nơi khóa mục khóa cao. Nhưng chẳng nẹ miên cú ta miên vập và thoa chạy cho đồng lệch khá là. Bà cú ta miên vập và thoa chạy cho đồng lệch khá là. Chẳng tựa tôn thì nâng xa chữ rừng lục xoay trí đà ná bà xanh chữ admin stong đa lược tờ lưu lưu trời khóc đòi bỏ ca nà mùi nút. Có xong khăn tay ở phầy tổ phòng. Nâng ai bà bình chất xong còn play cho phía chiếu. Rư có subscribe bà nẹ mùi phóng đảm bây tờ tù ban ở video thamay thamay chiếc bọn tòp tờ tiết nè khổng đánh. Chị trong cái áo admin stong đa xong chùm riêng lia bạn.